សួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកចែក mod free គ្នាយើងទៀតហើយគឺ mod បាញ់ក្បាលឲ្យឯងអញ្ចឹងណាឥឡូវគ្នាយើងទៅមើលការបាញ់របស់ខ្ញុំទាំងអស់គ្នាអាហ្នឹងគឺខ្ញុំដាក់ mod អញ្ចឹងណាដាក់ mod បាញ់ក្បាលអាហ្នឹងគ្នាយើងចាំបាច់ទិញឲ្យខ្ញុំទេអាហ្នឹងគឺខ្ញុំចែក free អញ្ចឹងណាវាជំនួយក្បាល80ទៅ90%អញ្ចឹងណាញរំដាក់ទៅបាញ់នឹងចូលក្បាលបណ្ដោយឥឡូវគ្នាយើងចាំមើលការបាញ់របស់ខ្ញុំទាំងអស់គ្នាខ្ញុំបាញ់ UMP អញ្ចឹងណាអាហ្នឹងទៅនេះរយគ្នាយើង យើងឃើញហើយ scope ចូលក្បាល scope ចូលក្បាលបណ្ដោយអែមបណ្ដោយគ្នាយើងមកឥឡូវគ្នាយើងមើលការបាញ់ទៅហើយសម្រាប់មួយទៀតដល់ link ហ្នឹងគឺខ្ញុំដាក់នៅក្នុង channel Telegram របស់ខ្ញុំអញ្ចឹងណាសម្រាប់គ្នាយើងណាដែលចង់បាន mod នឹង free គឺតើ join channel Telegram របស់ខ្ញុំមិនបាន mod នឹង free ហើយខ្ញុំក៏មានទទួលទិញលក់ account game Free Fire ដែរគ្នាយើងបើ account គឺតម្លៃ MM ខ្លាំងមែនទែនគ្នាយើងចូលទៅមើលទៅគឺដឹងហើយថា account តម្លៃ M ប៉ុណ្ណាត្រឹម100000 200,000អីហ្នឹងគឺ MM ខ្លាំងតែគ្នាយើងមកឥឡូវមិនវិញឆ្ងាយទេគ្នាយើងមើលការបាញ់របស់ខ្ញុំទៅដាក់ scope មួយចូលក្បាល scope មួយចូលក្បាលបណ្ដោយអញ្ចឹងណាយើងឃើញ M ហ្នឹង mod free ណាថា mod នេះទៀតអែមរយឥឡូវមើលការដាក់ដល់គ្នាឥឡូវមុនដំបូងនេះយើងចូលទៅ channel Telegram របស់ខ្ញុំទៅ link ខ្ញុំដាក់នៅក្នុង comment អញ្ចឹងណាពេលយើងចូលដល់ទៅគ្នាយើងចុចតាមខ្ញុំអញ្ចឹងមកចុចម្ដងនេះយើងឃើញ mod free អីគឺយើងចុច download វាមួយមកពេល download បានហើយគ្នាយើងចុចលើ link ហ្នឹងមួយទៀតមកពេលដែលយើងចុចហើយគ្នាយើងចុចអាក្រមពាក្យសញ្ញា share រួចទៅមកគ្នាយើងចុចពាក្យថា save មកប៉ុណ្ណឹងគឺ OK ប៉ុណ្ណឹងគឺបានហើយទៅមកទៀតគ្នាយើងចូលទៅកាន់ file អញ្ចឹងណា file ក្នុង iPhone ស្រាប់អត់ពិបាកដូនកម្មវិធីអីញ៉ៃបន្ទាប់ពីគ្នាយើងចុចចូលហើយគ្នាយើងឃើញ file មិញយើងទើប download មិញអញ្ចឹងណាគ្នាយើងចុចលើវាមួយមកទៅមកចុចអាលើ file ហ្នឹងមួយទៀតមកប៉ុណ្ណឹងគឺបានហើយបន្ទាប់មកទៀតគ្នាយើងចូលទៅកាន់ setting របស់យើងមក setting iPhone ណាអាហ្នឹងខ្ញុំចេញសិនបន្ទាប់ពីគ្នាយើងចូលគ្នាឃើញបែបហ្នឹងគ្នាយើងអូសមកក្រុមរកពាក្យថា general ម្ដងយកពាក្យថា VPN បន្ទាប់មកទៀតគឺយើងចុចលើអា file ដែលយើង download មិញយកពាក្យថា install មកវាយ password ទូរស័ព្ទមកបន្ទាប់មកទៀតគឺប៉ុណ្ណឹងគឺ OK ចុច install មួយទៀតមកមកនឹងនៅការបណ្ដោយតែប៉ុណ្ណឹងគឺយើងចូលទៅលេងហ្គេមទៅបាញ់ចូលក្បាលអីហើយធម្មតាអញ្ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាយើងចូលចិត្តនឹងជួយចុច like ស៊ីម្នាក់មួយផង OK bye bye.